មុខម្ហូបរបស់ខ្មែរយើងមកទៀតហើយងាយស្រួលបងប្អូននិយាយចំទៅខ្មែរយើងទៅទីណាក៏ដោយមិនចោលមុខម្ហូបខ្មែរមិនចោលសម្លខ្មែរជាដាច់ខាតព្រោះអីសិទ្ធធម្មតាសម្លដែលយើងញ៉ាំជាប្រចាំនៅពេលទៅដល់ទីណាក៏យើងនឹកឃ្លាននឹកចង់ញ៉ាំដែរមែនអត់បងប្អូនទោះជាទៅរស់នៅប្រទេសណាក៏ដោយតែងតែញ៉ាំម្ហូបខ្មែរជាដាច់ខាតនៅពេលដែលយើងទៅរស់នៅប្រទេសគេបងប្អូនដឹងអត់យើងញ៉ាំម្ហូបគេបានតែមួយពេលទេពេលខ្លះពេលដែលយើងទៅដំបងបងប្អូនគឺអត់ស៊ាំនឹងជាពិសេសគឺអត់ស៊ាំនឹងអាកាសធាតុអត់ស៊ាំនឹងម្ហូបអាហារនឹងចំណីចំណុកនឹងតែម្ដងទម្រាំតែបានស៊ាំនឹងម្ហូបរបស់គេបងប្អូនអើយនិយាយថាពីកាន់ឆ្នាំតែម្ដងហើយហើយសម្លម្ជូរគ្រឿងរបស់ខ្ញុំនៅថ្ងៃនេះដែរគឺខ្ញុំស្លអត់មានបង់ប្រហុកទេបងប្អូនសម្លខ្ញុំគឺអត់ប្រើប្រហុកទេហើយក៏អត់បានប្រើខ្ទិះដូងដែរជាទូទៅខ្មែរយើងអ្នកខ្លះគាត់នៅពេលដែលគាត់ស្លសម្លម្ជូរគ្រឿងគាត់អាចដាក់ដូងខ្ទិះដូងបងប្អូនចាខ្ទិះដូងហ្នឹងគឺថាបើសិនជាយើងបានដាក់ខ្ទិះដូងទេគឺរឹតតែឆ្ងាញ់តែម្ដងគឺបាយអស់ទាំងចានតែម្ដងហើយបាននិយាយរឿងប្រហុកវិញបងប្អូនមិនមែនខ្ញុំស្លដាក់ប្រហុកទេពីមុនណាខ្ញុំតែងតែស្លដាក់ប្រហុកជារៀងរាល់ពេលឲ្យតែស្លសម្លម្ជូរប៉ុន្តែឥឡូវនេះនៅពេលដែលខ្ញុំស្លសម្លម្ជូរគ្រឿងសម្លធំចានៅក្នុងផ្ទះរបស់ខ្ញុំហ្នឹងគឺអត់បានដាក់ប្រហុកទេព្រោះអីប្តីខ្ញុំហ្នឹងគាត់មានជំងឺចាគាត់កើតអាចជំងឺឬដូងច្រមុះបងប្អូនចានៅពេលដែលគាត់កើតជំងឺឬដូងច្រមុះអញ្ចឹងទៅខ្ញុំក៏លែងបង់ប្រហុកបង់អីអញ្ចឹងទៅហើយខ្ញុំនេះគឺមេប្រហុកតែម្ដងហើយបងប្អូនគឺចូលចិត្តប្រហុកណាស់នៅពេលដែលខ្ញុំចង់ញ៉ាំប្រហុកម្ដងចង់ញ៉ាំដូចថាច្រាំប្រហុកឆៅអញ្ចឹងអីគឺខ្ញុំធ្វើញ៉ាំតែម្នាក់ឯងទេបងប្អូនខ្ញុំអត់ដាក់ឲ្យប្តីខ្ញុំគាត់ញ៉ាំជាមួយទេចំណែកឯសាច់គោរបស់ខ្ញុំនេះវិញបងប្អូននេះថ្ងៃនេះខ្ញុំទិញបានសាច់ល្អមែនតើចាសាច់នេះគេហៅថាសាច់សន្ទះទ្រូងក្នុងបងប្អូនបើតាមអ្នកលក់គាត់ប្រាប់ព្រោះអីខ្ញុំក៏មិនសូវជាស្គាល់សាច់គោហ្មងដែរបងប្អូននៅពេលដែលទៅទិញម្ដងឲ្យទៅថាតាក់ទងនឹងសាច់គោគឺខ្ញុំអត់សូវស្គាល់សាច់ណាគេហៅសាច់អីសាច់ស្មិតតែសាច់ស្លកក្នុងសាច់ដែលគេយកមកញ៉ាំដូចថាឆាអីបើណាបងប្អូនចាដូចជាឆាសាច់គោលោកអីហ្នឹងខ្ញុំទៅទិញចង់ស្មាតទៅដូចថាទៅទិញឡើងចង់100ដងឬក៏80ដងអីចឹងឧទាហរណ៍គឺខ្ញុំមិនដែលស្គាល់សាច់ហ្នឹងទេចាព្រោះអីអ្នកលក់ខ្លះភាគច្រើនគឺគាត់អត់ប្រាប់យើងទេបងប្អូនព្រោះអីអ្នកលក់ខ្លះគឺគាត់អត់ប្រាប់យើងតែម្ដងគាត់ពេលដែលយើងសួរគាត់ចេះតែឆ្លើយថាហ្នឹងហើយគេហៅថាសាច់ស្លកក្នុងហ្នឹងហើយគេហៅថាសាច់ដូចថាអាសាច់ផុយបងប្អូនខ្ញុំអត់សូវស្គាល់ទេព្រោះអីច្រើនមុខចាតែបើអ្នកលក់គេពិតប្រាកដអ្នកលក់គេដូចថាគេមានគេហៅថាចិត្តធွာចិត្តបុណ្យអញ្ចឹងណាអញ្ចឹងគាត់ប្រាប់យើងហ្នឹងហើយនេះដូចសាច់ដែលខ្ញុំកំពុងតែទិញយកមកនេះគឺខ្ញុំជួបអ្នកលក់ហ្នឹងគឺគាត់ល្អតែម្ដងចាពេលដែលខ្ញុំសួរគាត់ឆ្លើយប្រាប់ទាំងអស់អញ្ចឹងទៅខ្ញុំក៏ទិញបានសាច់ល្អយកមកស្លតែម្ដងយើងជាអ្នកដើរផ្សារក៏អញ្ចឹងដែរមែនអត់ចាបងប្អូនទាំងអស់គ្នានៅពេលដែលយើងទៅទិញប៉ះចំកន្លែងដែរអ្នកលក់គាត់និយាយពិតប្រាកដនិយាយទៀងត្រង់ហើយតម្លៃក៏វាទទួលយកបានមិនកាត់មិនកោយើងឲ្យខ្លឹងក៏អត់ចេះបាត់គីឡូបាត់ខាំផិនយើងដែរបងប្អូនអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវតែទៅម្ដងទៀតមែនទេតែបើចំពោះកន្លែងណាដែលយើងទិញម្ដងហើយមានបាត់ខាំទិញកន្លះគីឡូបាត់មកតនិចទិញ1គីឡូបាត់មកតនិចអីនេះចាឲ្យតម្លៃគឺដូចគេដូចឯងទូទៅអញ្ចឹងហើយនៅពេលដែលយើងទិញហើយយើងយកមកថ្លឹងនៅផ្ទះយើងបានបាត់សាច់អញ្ចឹងគឺថ្ងៃក្រោយគឺលែងតែទិញតែម្ដងនឹងចំពោះខ្ញុំណាបងប្អូនខ្ជិលទៅថាទៅអីឲ្យគាត់វិញព្រោះអីយើងគិតថាអ្នកនឹងលក់បានតែម្ដងទេថ្ងៃក្រោយគឺលក់លែងបានទៀតហើយនឹងចំពោះអ្នកដែលគេដឹងណាតែបើអ្នកដែលគេមិនដឹងគេចេះតែទៅទិញរហូតអញ្ចឹងទៅចាឥឡូវងាកមកមើលសម្លរបស់ខ្ញុំឯនេះវិញបងប្អូនចាខ្ញុំមកដល់ក៏ស្ទុះស្ទាទៅកាត់គល់ក្រៃកាត់អីនៅក្បែរផ្ទះហ្នឹងបងប្អូនចាគល់ក្រៃខ្ញុំកាត់បាន4តែ5គល់ទេព្រោះអីគល់វារៀងទូចណាបងប្អូនអញ្ចឹងហើយក៏អន្សំចៃកាត់រៀងគល់អីដូចថាដាក់មុំអីចឹងណាកុំដាក់លោពេកព្រោះអីគល់ក្រៃយើងចង់អស់ហើយហាន់ហើយឲ្យល្អិតចឹងទៅក៏បានបុកបញ្ចូលគ្នាជាមួយនឹងខ្ទឹមសខ្ទឹមក្រហមរំដេងខ្ទឹមល្មៀតអីចឹងណាបងប្អូនចាក្រូចសើចក្រូចអីចឹងទៅដាក់លាយគ្នាបុកឲ្យសព្វមុខចឹងមកហើយក៏ចាប់ផ្ដើមហាន់សាច់គោហាន់អីឲ្យជាប្រទេសល្មមមកថាយើងទទួលយកបានមិនធំពេកមិនទូចពេកមកល្មមមកសំរុំចាពេលដែលយើងស្លទៅវាឆាប់ផុយឆាប់អីយើងឆាប់ចាក់បានទទួលទានអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាចាហើយសម្លរបស់ខ្ញុំនេះគឺជាទូទៅនៅពេលដែលខ្ញុំស្លពីមុនខ្ញុំតែងតែច្រាំម្ទេសផ្លោកយើងណាចាច្រាំម្ទេសផ្លោកយើងដាក់ជាមួយសម្លនឹងដែរប៉ុន្តែនៅពេលនេះគឺខ្ញុំអត់ប្រើម្ទេសផ្លោកទេខ្ញុំប្រើតែគ្រឿងបុកយើងធម្មតាចាជាសម្លរបស់ខ្មែរយើងសុទ្ធសាធតែម្ដងអត់ដាក់ម្ទេសច្រាំក្រហមជាមួយទេពីមុនខ្ញុំតែងតែដាក់តែដល់ពេលដាក់ក៏ឆ្ងាញ់ម្យ៉ាងដែរបងប្អូនវាប្លែកណាចំណែកឯវិធីនៃការស្លសម្លម្ជូរគ្រឿងរបស់ខ្ញុំឯនេះវិញគឺខ្ញុំអត់មានបានរំលីងគ្រឿងទេពុកម៉ែបងប្អូនចាដោយសារអីខ្ញុំអត់សូវចូលចិត្តរំលីងគ្រឿងខ្ញុំចូលចិត្តតែហាន់សាច់ហើយគឺខ្ញុំយកគ្រឿងយករសជាតិអីយកមកច្របល់ចូលគ្នាតែម្ដងចាច្របល់ចូលគ្នាចឹងទៅខ្ញុំក៏លើកយកមកដាក់លើភ្លើងមកចាឲ្យវាពុះឲ្យវាដាច់ទឹកអាស្អុយផាន់វាហ្នឹងណា
ចាវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយដែរខ្ញុំក៏សូមអរគុណដល់បងប្អូនកុំភ្លេចជួយ like និងជួយចុច subscribe វីដេអូរបស់ខ្ញុំជម្រាបលា